ដោយបងប្អូនហ្នឹងហើយបងប្អូនណាដែលឃើញមន្ត្រីឯងឡើយឃើញនៅព្រៃច្បាស់ឥឡូវមន្ត្រីមរស់នោះស្រុកម្ដងបាទមានអីរស់នោះមន្ត្រីស្រុកអូវាសេចក្ដីដូចស្រុកដែរមន្ត្រីមន្ត្រីស្រុកវាខុសគ្នាតែរៀងល្អជាងបន្តិចនេះពួកគេពួកមន្ត្រីរៀងវាទូចទូចអានោះមេមេតែទៅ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 មែនមន្ត្រីបងប្អូនឃើញណាអាណាកោវិញសៃរងចាំខ្នាយវែងវែងណាអូទួយនឹងខ្នាយឡើងស្រួចណៃវែងដល់ហើយអូណៃ